តោះសួស្តីដល់បងប្អូនទី11ទៀតណាឥឡូវយើងមកកែផ្នែកសីតុណ្ហភាពនិងកម្ដៅបន្តយើងមើលលំហាត់ទី17យើងមកបាទបន្ទាប់ពីវីដេអូមុនយើងនិយាយពីកម្ដៅឡាតង់ហើយហើយបាទអញ្ចឹងតោះតើគេត្រូវការកម្ដៅប៉ុន្មានកាឡូរីអញ្ចឹងគេរកគិតជាកាឡូរីទៀតហើយដើម្បីទៅឡើងសីតុណ្ហភាពរបស់ទឹកកកមួយហ្នឹងបាទដែលមានម៉ាស់របស់វាគឺ200ក្រាមបាទចេញពីសីតុណ្ហភាពដក5អង្សាសេទៅកាន់5អង្សា5អង្សាសេបាទហើយគេឲ្យកម្ដៅឡាតង់រំលាយរបស់យើងគឺ LF របស់យើងស្មើនឹង80កាឡូរីក្នុងក្នុងក្រាមអញ្ចឹងដោយសារលំហាត់នេះគេឲ្យយើងគិតជាកាឡូរីយើងយកអាកម្ដៅម៉ាស់របស់ទឹកកកហើយនឹងទឹករបស់យើងគិតជាកាឡូរីដែរហ្មងទៅតោះអញ្ចឹងកុំឲ្យខាតពេលយូរ let's go យើងធ្វើលំហាត់តែម្ដងអញ្ចឹងកម្ដៅដែលត្រូវការនេះគឺជាកម្ដៅសរុបដែលវាចេញពី process ដក5ហូរហែរហូតដល់5ហ្នឹងឯងបាទអញ្ចឹងខ្ញុំអាចដាក់យ៉ាងខ្លីថាគណនាបរិមាណកម្ដៅសរុបហ្មងទៅបរិមាណបាទកម្ដៅសរុបតែម្ដងបាទអញ្ចឹងនៅក្នុងនេះគឺរកគុយ total អញ្ចឹងបងប្អូនត្រូវយល់ពី diagram តាមកម្មចនារបស់វាទី1ខ្ញុំតាំងអានេះគឺជាដក5អង្សាសេអញ្ចឹងឃើញថាដើម្បីបានពីដក5ទៅ5ត្រូវវាឆ្លងកាត់ពីពី0សិនតើណាអញ្ចឹងវាត្រូវចេញពីដក5អង្សាសេនៃទឹកកកហ្នឹងទៅ0រឹងសិនហើយបាន0រឹងហ្នឹងវាទៅជា0រាវហើយបាន0រាវវាទៅឡើងទៅ5អង្សាសេតាមក្រោយអញ្ចឹងអានេះវាត្រូវទៅឡើងមកអីសិនវាត្រូវទៅឡើងមក0រឹងសិន0អង្សាសេណាបាទ0អង្សាសេរឹងសិនឃើញទេអញ្ចឹងនៅ process មួយហ្នឹងគឺវាមានបម្រែបម្រួលសីតុណ្ហភាពហើយអញ្ចឹងគឺគុយស្មើនឹង MC delta T ហើយហើយមួយទៀតវានឹងចាប់ដើមរំលាយដោយកម្ដៅឡាតង់របស់យើងអញ្ចឹងវាអត់ផ្លាស់ប្ដូរសីតុណ្ហភាពទេបាទអញ្ចឹងគឺខ្ញុំគូសជាបន្ទាត់ត្រង់ព្រោះមានន័យថាវាថេអញ្ចឹងអានេះគឺជា0រឹងមកកាន់បាទ 0អង្សាសេរាវ OK អញ្ចឹងយើងបាន0រឹងទៅ0អង្សាសេរាវក៏យើងប្រើគុយមួយទៀតដែរឥឡូវខ្ញុំសុំតាំង process ពីដក5មក0នេះគុយទី1អានេះគឺគុយទី2ហើយដល់ពេលមួយទៀតវានឹងចាប់ផ្ដើមចេញពីណាទៅវានឹងចាប់ផ្ដើមចេញពី0អង្សាសេហ្នឹងមកកាន់ប៉ុន្មានមកកាន់មកកាន់5អង្សាសេហើយបាទ5អង្សាសេហើយអញ្ចឹងឃើញថាគុយរបស់យើងទាំងអស់មានចំនួនប៉ុន្មាននេះយើងមានចំនួនមានចំនួន3បាទ OK តោះអញ្ចឹងនេះតាម diagram របស់យើងអញ្ចឹងយើងចាប់ផ្ដើមហ្មងទៅមកអញ្ចឹងខ្ញុំអាចប្រាប់គេថាទី1ពេលដែលវាចេញពីដក5មកឥឡូវយើងតាំងឲ្យត្រឹមត្រូវអា T នៅក្រោមនេះគឺ T ទី1ជាង T 0នេះ T ទី2ហើយនិង T ត្រង់5ខ្ញុំតាំង T ទី3មកទៅអញ្ចឹងនាំឲ្យយើងបានទៅជាដក5មកកាន់0យើងទាញបានទៅជាគុយទី1ស្មើនឹង m បោះតកអាហ្នឹងវានៅតែ C បោះតកដដែលហើយ delta T ខ្ញុំយក T ស្រេចមិន T ទី2ដក T ទី1អ្វីយើងតាំងមិញណាបាទហ្នឹងបានគុយទី1រួចយើងឃើញថាវាប្រែប្រួលពី0អី0អង្សាសេអីគ្នា0អង្សាសេរឹងទៅកាន់0អង្សាសេរាវ OK ព្រោះតកករលាយនៅ0រឹងក៏នៅ0ដែរមិនចឹងណាអញ្ចឹងយើងបានទៅជាគុយទី2มันស្មើទៅនឹង m របស់តកកដដែលហើយគុណនឹងកម្ដៅឡាកម្ដៅឡាតង់រំលាយរបស់យើង OK ដល់ពេលមួយទៀតបានវាចាប់ផ្ដើមចេញពីណាទៅបាទខ្ញុំដាក់ត្រេត្រេចាអញ្ចឹងវាចេញពីបាទ0អង្សាសេរាវចេញពី0អង្សារាវទៅណាទៅកាន់5អង្សា5អង្សាសេអញ្ចឹងនាំឲ្យកន្លែងនេះយើងបានគុយទីគុយទី3អញ្ចឹងវាស្មើទៅនឹង m អញ្ចឹងពេលនេះវាក្លាយទៅជា m ទឹកប៉ុន្តែ m ទឹកវាដូចតែតកកដដែលហ្នឹងព្រោះតកកលាយប្រហែលវាស្មើទឹកបានប៉ុណ្ណឹងដែរហ្នឹងឯងអញ្ចឹងវាទៅជា mi ដដែលហើយនេះគឺទៅជា c របស់ទឹកវិញព្រោះវាដូរពីរាវមក5អង្សេវាទឹកហើយមិនកកទេទេអញ្ចឹងនេះគឺ T ទីប៉ុន្មាន T ស្រេចដក T ដើម T 3ដកដក T 2នោះយើងបានគុយ total របស់យើងគឺស្មើនឹងគុយទី1បូកឲ្យគុយទី2បូកឲ្យគុយទីទី3អញ្ចឹងខ្ញុំជំនួសតាមទីតាំងរបស់វាទៅអញ្ចឹងវាទៅជា mi c របស់ i បាទកតាឲ្យ t ទី2ដកឲ្យ t ទី1បូកឲ្យ m របស់តក lf ហើយបូកឲ្យ mi c ទឹកកតាឲ្យ t 3ដក t t 2តែឡែកដោយសារតែយើងសង្កេតឃើញថាអីដែលដូចគ្នាយើងឃើញថាមាន m ដូចគ្នាអញ្ចឹងយើងអាចទាញ m ជាកតាបានអញ្ចឹងវាបានទៅជា m តកចាឥឡូវនេះវានៅសល់តែ c របស់តកកតាឲ្យ t ទី2ដល់ឲ្យ t ទី1បូកឲ្យរបស់យើងកន្លែងនេះវាទៅសល់តែ lf ទេហើយអានេះវានៅសល់អូ m យើងទីបាត់ហើយវានៅសល់ c របស់ទឹកកតាឲ្យ t 3ដក t t T ទី2 OK អញ្ចឹងយើងកន្លែងនេះខ្ញុំគិតថាយើងចង់បានកាឡូរីអញ្ចឹងម៉ាស់របស់ខ្ញុំអត់បាយខ្នាតទេហើយ C C តកយើងដឹងហើយគឺវាស្មើ0.5កាឡូរីក្នុងក្រាមអង្សាសេតែអញ្ចឹងយើងដាក់តែម្ដងទៅដោយបាទគឺម៉ាស់របស់តកគេឲ្យមករបស់យើងគឺ200ក្រាមអញ្ចឹងហ្នឹងមិញណាហើយដល់ពេល C របស់តកយើងដឹងហើយវាស្មើនឹង0.5កាឡូរីក្នុងក្រាមអង់សេអញ្ចឹងអាក្រាមសរុបមួយម៉ាស់នេះដាច់បាត់ហើយនេះហើយអង់សេសរុបមួយ delta T របស់យើងអូបាទហើយទៅពេល LF តែគេឲ្យមកនៅលើនោះនេះយើង LF គឺ80កាឡូរីក្នុងក្រាមដែរអញ្ចឹងបើចាំបាយទេហើយទៅពេលដែល C របស់ទឹកយើងដឹងហើយគឺ1កាឡូរីក្នុងក្រាមអង្សាសេហើយរីឯ T1 T2 ដល់នេះអាចមើលតាម diagram បានអញ្ចឹងខ្ញុំសូមជំនួសយកតែម្ដងទៅអញ្ចឹងគេបានទៅជាគុយ total មកអញ្ចឹង M តករបស់យើងគឺ200បាទ200ខ្នាតវាក្រាមណាអញ្ចឹងអានេះគឺយើងបានទៅជា0.5កតាឲ្យអញ្ចឹងអានោះវាមិនទៅជាខ្ញុំដាក់គ្នាបហ្មងទៅអានេះគ្នាបអញ្ចឹងវាទៅជាចែ T ទី2 T ទី2ដល់ T ទី1អញ្ចឹង T ទី2យើងមិន0ហើយនេះសញ្ញាវាមិនដកហើយទៅពេល T ទី1វាដក5ទៀតដល់អញ្ចឹងនាំមកចម្លើយនេះចេញអីចេញ5វិញហើយអញ្ចឹងយើងដាក់កាត់យកតែម្ដងតើនេះយើង OK អញ្ចឹងអឺបានប៉ុណ្ណឹងហើយយើងសេតទៀតមកអញ្ចឹងបូកឲ្យកម្ដៅឡាតង់របស់យើងគឺ80បាទហើយទៅពេលនោះគឺ1គុណនឹង T ទី3 T ទី3ដូចគ្នា T ទី3គឺ5ហើយ T ទី2 0ហ្នឹងអញ្ចឹង5ដល់0វានៅ5ដដែលអញ្ចឹងគឺបានប៉ុណ្ណឹងឥឡូវខ្ញុំទូទាត់បន្តិចអញ្ចឹងគឺយើងបានអានោះ200ជាកតាក្នុងនោះវាបានអឺ0.0.5គុណ5បូកឲ្យ80ហើយបូកឲ្យ5ទៀត OK អញ្ចឹងចម្លើយយើងគឺឃើញបាន1000អឺ17500កាឡូរីបាទនេះជាចម្លើយរបស់យើងបាទអញ្ចឹងមកគេអូប្រហែលបានគ្នាគេអាចលៀងលៀងដោយសារតែអឺគេប្រហែលជាបដូរទៅជា joule សិនហើយបានគេតឡើងមកទៅជាកាឡូរីលោកគេយក4.19បាទអញ្ចឹងវាអាចលៀងគ្នាទីទួយទាំងឯងតែអញ្ចឹងអត់បញ្ហាទេនេះអញ្ចឹងនេះជាចម្លើយរបស់យើងអង្គុយ total របស់យើងគឺស្មើនឹង17500កាឡូរី OK អញ្ចឹងខ្ញុំគិតថាវីដេអូនេះ process នៅពេលដែលវាផ្លាស់ប្ដូរភាពរូបយើងអាចគូស diagram អញ្ចឹងបញ្យល់ខ្លួនឯងទៅបាទអរគុណច្រើនអ្នកនេះជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា bye bye.